អូខេសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បាក់ដុកម៉ាត់យើងមកជួបគ្នាជាមួយនឹងកម្មណៃវិញ្ញាសាបាក់ដុកឆ្នាំ2014ដែលបានប្រឡងចាញ់លើកទី1សម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមណាវីដេអូនេះយើងចូលដល់ផ្នែកទី4ចូលដល់រ៉ូម៉ាំងទី4ហើយហើយផ្នែកទី4នេះគេឲ្យយើងបាក់ករណីជាមួយនឹងអាំងតេក្រាលកំណត់បាក់អាំងតេក្រាលកំណត់មាន3លក្ខណៈសំដោះមាន2លក្ខណៈនឹង ហាត់9ហើយនឹងលំហាត់ខតោះកុំអោយខាតពេលវេលាយូរមុននឹងចូលទៅដល់ខ្លឹមសារនៃការពញលលំហាត់នេះកុំភ្លេចចុច like subscribe ម្នាក់មួយណាបាទហើយបើមិនទាន់បានចុចទេពេលចាប់ពីវីដេអូនេះកុំភ្លេចចុចម្នាក់មួយផងតោះយើងចូលទៅដល់ខ្លឹមសាររបស់យើងបាទនេះគឺជាប្រធានលំហាត់របស់យើងប្រធានលំហាត់អាំងទីក្រាលអាំងទីក្រាលមានអាំងតក្រាលហ៎បាទអញ្ចឹងកបាទកញ្ញានេះអាំងទីក្រាល e បាទ e របស់យើងប៉ុណ្ណឹង មកខរកចំនួនប៉ិត x ដើម្បីឲ្យគេបានកសោមប៉ណ្ណេះស្មើនឹងប៉ណ្ណេះហើយទាញរក z ផ្លានឹងអាំងតេក្រាលប៉ណ្ណឹងតោះយើងមិនបတ်ធានយើងមិនអានច្រើនទេប៉ណ្ណឹងវាមិនទៀមទីឲ្យយើងអានច្បាស់ទេណាយើងពិនិត្យមើលម្ដងមួយម្ដងមួយហើយយើងកៀននីម្ដងមួយម្ដងមួយយើងចាប់ដើមពីលំហាត់ e ទៅមុនលំហាត់ e បាទអញ្ចឹងខ្ញុំមកសេចាប់ដើមពីលំហាត់ e ទៅកកៀននីអាំងតេក្រាល e បាទ អ <Ce> ាំងតេក anyway, ្រាលកំណត់ព yes? <sho> ី1ទៅ5 x² + 2x - 3 dx មុននឹងចូលទៅដល់ការកេអានីអាំងតេក្រាលខ្ញុំសូមបញ្ហារូបមន្តមួយចំនួនជាមុនសិនណារូបមន្តទី1គឺអាំងតេក្រាលកំណត់ពី a ទៅ b x ស្វ័យគុណ n dx បាទនៅពេលដែលយើងអាំងតេក្រាលទៅ n នេះត្រូវឡើងស្វ័យគុណមួយលេខអញ្ចឹងទៅជា x ស្វ័យគុណ n + 1ឧទាហរណ៍ថាបើ x ស្វ័យគុណ2020 អាំងតេក្រាលទៅវាទៅជា x ស្វ័យគុណ2021លើខាងក្រោមនេះ2021ហើយកំណត់ពី a ទៅ b ចុះ x ស្វ័យគុណ n ហ្នឹងអនុវត្តបានពី n ស្មើប្រមាណទៅអនុវត្តបានចាប់ពី n ស្មើ1ទៅណាឲ្យតែ n នេះជាចំនួនគត់ជាចំនួនថេបាទយើងគណនាបានចូលទៅដល់រូបមន្តទី2បាទអាំងតេក្រាលពី a កំណត់ពី a ទៅ b c dx សេនេះបជាម្ដងទៀតវាជាចំនួនថេអញ្ចឹងបានអាំងតេក្រាលរបស់យើងសេ x បាទកំណត់ពី a ទៅ <mh> <Ou> <yeri> no. b សេនេះជាចំនួនថេចំនួនណាក៏បានដែរចំនួន2ចំនួន3 4 5 100ចំនួនប្រមាណក៏បានដែរអាទៅជាចំនួនថេតោះឥឡូវយើងមកមើលលំហាត់ e របស់យើងឡើងវិញអាំងតេក្រាលកំណត់ពី1ទៅ5 x² បូកឲ្យ 2x - 3 dx យើងអនុវត្តតាមប្រពន្ធទី1របស់យើងណា x² ណា កន្លែងនេះគឺយើងអនុវត្តចូលរូបមន្តទី1ដែរអានេះចូលរូបមន្តទី2យើងចង់ផ្ដាច់កបបានយើងមិនផ្ដាច់កបបានឥឡូវខ្ញុំអត់ផ្ដាច់ទេណាចឹង x ក៉ារេរបស់យើងនេះពីដងស្វ័យគុណ2យើងអនុវត្តតាមរូបមន្តកន្លែងនេះបាទ2 + 1ទៅទៅជា x ស្វ័យគុណ3អាខាងក្រោម3ដែរបូកឲ្យកន្លែងនេះមេគុណរបស់យើងខ្ញុំដាក់មកវិញគុណជាមួយនឹង x របស់យើងនឹងការបាត់ស្វ័យគុណ1គេអត់ដាក់ស្វ័យគុណ1ស្វ័យគុណ1អាំងតេក្រាលទៅត្រូវឡើងស្វ័យគុណមួយលេខអញ្ចឹងស្វ័យគុណ1ឡើងទៅជាស្វ័យគុណ2ចែកជាមួយភីបៃមរបស់យើងខាងក្រោម2ដែរណាអរនេះដកដាក់មកវិញ3អាំងតេក្រាលទៅទៅជា 3x បាទកំណត់ពី1ទៅ5តាម8ដែលគេឲ្យមកមិញអូខេតទៅទៀតខ្ញុំយើងតមកចំណុចទៀតអឺអានេះមាន2ឬមាន2សម្រួលគ្នាបាន យើងនៅស ਾਲ របស់យើង x ស្វ័យគុណ3លឺ3បូកឲ្យ x² ដកឲ្យ 3x កំណត់ពី1ទៅ5បានប៉ុណ្្នឹងឯងធ្វើម៉េចទៀតបាទវាមានគោលលើវាមានគោលក្រៅមិនចឹងហ៎គោលលើរបស់យើងគឺ5យកលេខ5មកចនុះចូលក្នុងកន្សោមប៉ុណ្ណេះដាក់សញ្ញាដក1បាទយកគោលក្រៅមកចនុះមកចឹងចេះកន្លែងណាមាន5សំដោះកន្លែងណាមាន x ចនុះដល់5ចឹងទៅជា 5² 3លឺ3បូកឲ្យ 5² ដកឲ្យ3 គុណ1.5បាទបើជួខ្នេះកន្លែងណាមាន x ចំនួនដោយលេខ5 5របស់យើងគោលលើនេះបាទមកជួខ្នេះទៀតកន្លែងណាមាន x ចំនួនដោយលេខ1គោលក្រោបបាទផ្ដាច់គ្នាដោយសញ្ញាដកនេះដាក់សញ្ញាដកនៅកណ្ដាលអញ្ចឹងយើងគណនាមក5ស្វ័យគុណ3បាន125លឺ3អាឡ័យនេះណា5ក៉ារ៉េបាន25បាទ3 5ដង15មានសញ្ញាដកដាក់ដក15មកបាទកន្លែងនេះ 1បាទ1ស្វ័យគុណ3នៅតែ1ដដែល1លើ3នៅតែ1លើ3គុណសញ្ញាដកបញ្ចូលទៅបានដក1លើ3កន្លែងនេះ3ម្ដងបាន3មានសញ្ញាដកពីមុខបាន -3 -3 បូកអានេះ1បាន -2 -2 គុណជាមួយសញ្ញាដកកន្លែងនេះទៅជាបូក2ទៅពេលហ្នឹងយើងទូទាត់យើងទូទាត់មកបាទអានេះមានភាគ3ដូចគ្នាណា125 ដកឲ្យ1 125ភី3ដកឲ្យ1ភី3អញ្ចឹងពេលដកមកយើងឃើញបាន124លើ3អានេះ25ដក15យើងសល់10 10បូកថ្នាក់2បាន10 12អញ្ចឹងចាំហ៊ានបតបតម្រូវភីបែងមកយកពីបែងរួម3បាទ3គុណឲ្យ12នេះមកបាន36 36បូកឲ្យលើនេះ124យើងបាន160លើ3បាទចម្លើយ E របស់យើង ដូចនេះ E គឺបានចម្លើយ160លើ3បាទចាប់ E1 ចូលទៅដល់លំហាត់ខមួយទៀតបាទលំហាត់ខរបស់យើងគឺ 2x² -ឲ្យ 3x លើបូក2បាទលើ x - 1ណាស្មើនឹងប៉ុណ្ណេះគេថាចំពោះក្រុមចំនួនពិត x នឹងគេឲ្យបង្ហាញថាកន្សោមកន្លែងនេះពភាកខាងនេះណា ស្មើនឹងខាងនេះរួចទៀងរោគអាំងតេក្រាលសេរបស់យើងបាទឥឡូវយើងចូលតតទៅទៀតណាបាទចូលដល់លំហាត់ខគេឲ្យបង្ហាញថាគ្រុបចំនួនពិត x បាទម្ដងទៀតខបង្ហាញថាគ្រុបចំនួនពិត x មិញខ្ញុំច្រឡំមកសេថា x ជារបស់ e ការពិតអត់ទេណាបង្ហាញថាគ្រុបចំនួនពិត x គេបានបាទកន្សោមរបស់យើង 2x - 3បូកឲ្យ2លឺ x - 1នេះវាស្មើជាមួយនឹង 2x - 1បូកឲ្យ1លឺ x - 1បាទវិធីសាស្ត្រក្នុងការបង្ហាញវាមានច្រើនបង្ហាញទី1គឺបាទបង្ហាញទី1បង្ហាញថាយើងយកអាផ្នែកខាងនេះទៅបង្ហាញឲ្យបានផ្នែកខាងនេះឬក៏យើងយកអាផ្នែកខាងនេះមកបង្ហាញឲ្យបានផ្នែកខាងនេះវិញ អញ្ចឹងណាយើងយកផ្នែកទី1ទៅបង្ហាញបានផ្នែកទី2ក៏បានយើងយកផ្នែកទី2មកបង្ហាញបានផ្នែកទី1វិញក៏បានឥឡូវខ្ញុំបង្ហាញយកផ្នែកទី2នេះបង្ហាញបានផ្នែកទី1វិញអញ្ចឹងខ្ញុំដំបូងយើងមានដែលគេឲ្យមកគឺប៉ុណ្្នឹងបាទបន្ទាប់មកទៀតយើងមើលថាខ្នេះខ្នេះមានភីបែករបស់យើង x - 1របស់យើងខ្នេះបាទមានភីបែកមួយចំងាងនេះ x - 1ដែរហើយតែអាមួយនេះអត់មានភីបែក x - 1ទេអញ្ចឹងបើអត់មានភីបែក x - 1ទេ យើងតម្រូវភីបែងតម្រូវភីបែងរួមអញ្ចឹងបាទរបស់យើង 2x - 1នេះយើងត្រូវគុណជាមួយនឹងភីបែង x - 1ដែរហើយបូកជាមួយនឹងលេខ1លើភីបែង x - 1ដល់ពេលនេះយើងគុណបញ្ចូលគ្នាបាទយើងគុណវាបញ្ចូលគ្នាមកបាទ 2x គុណជាមួយ x យើងបាន x² នេះខ្លៃនេះបាទ 2x នេះមកគុណជាមួយនឹង -1 នេះទៀតយើងបាន -2x បាទបន្តមកទៀតយើងគុណអ َن ិងអាហើយយើងមកគុណដក1នេះម្ដងដក1គុណជាមួយ x បានដក x បាទដក1នេះយើងមកគុណជាមួយនឹងដក1នេះទៀតយើងបានបូកបូក1ហ្នឹងនេះហើយអាបូក1របស់គេពីដើមដាក់មកវិញបាទបានប៉ុណ្្នឹងហើយទូទាត់បាទ x² មានតែ1ទេអត់មានអីទូទាត់ទេដាក់មកវិញអាខាងនេះដក 2x បាទដក 2x ហើយដក 1x ទៀតទៀតដក 3x អានេះ1បូក1បាន2បាទ យើងសង្កេតឃើញថាបន្ទាប់ពីយើងតម្រូវភៀបប aign រួមមកបាទអាផ្នែកខាងនេះរបស់យើងនឹងគឺពិតជាស្មើអាផ្នែកខាងនេះមែនយើងឃើញថាពិតជាដូចគ្នាមែនអញ្ចឹងយើងអាចថាពិតណាពួកវាដូចគ្នាមែនអញ្ចឹងគេថាអាបីដែលគេឲ្យយើងបង្ហាញគឺពិតជាត្រឹមត្រឹមត្រូវហើយបាទអញ្ចឹងខ្ញុំថាដូចនេះបាទកសាអត់របស់យើងប៉ណ្ណេះនេះគឺស្មើនៅកសាអត់របស់យើងខាតខាងនេះពិតប្រកបជាអញ្ចឹងមែន បាទចូលទៅដល់សំណួរបន្ទាប់គេឲ្យទាញទាញរកឬក៏ទាញយកអា z ស្មើនឹងអាំងតេក្រាលកំណត់ពី2ទៅ3បាទ 2x² - 3x + 2លឺ x - 1 dx បាទគេឲ្យយើងរកអាំងតេក្រាលអាប៉ុណ្្នឹងឯងរកអាំងតេក្រាលប៉ុណ្្នឹងឯងប៉ុន្តែវិធីសាស្ត្រក្នុងការរកអាំងតេក្រាលបែបហ្នឹងយើងត្រូវបំផាយវាទៅជាប្រភេយ្យដោយផ្នែកបំផាយវាទៅជាប្រភេយ្យដោយផ្នែកដោយឡែកសំណួរ បាទសំណួររបស់យើងគឺគេបង្ហាញហើយស្រាប់ហើយបង្ហាញឲ្យស្រាប់បាទគេឲ្យយើងបង្ហាញតែប៉ុណ្្នឹងហើយអញ្ចឹងយើងយកអានេះមកអាំងតេក្រាលទៀតទេយើងយកអាផ្នែកខាងនេះមកអាំងតេក្រាលម្ដងណាអញ្ចឹងគេបានសេរបស់យើងអាំងតេក្រាលប្រហែលប៉ុណ្្នឹងស្មើនឹងអាំងតេក្រាលពី2ទៅ3 2x - 1បូកឲ្យ1លឿន x - 1 dx ហេតុអីបានយកអាហ្នឹងមកដាក់ព្រោះអាពីរហ្នឹងវាដូចវាដូចគ្នាទេវាស្មើតែគ្នាទេ ហើយឲ្យរៀបបែបនេះរៀបកាណូនិចបែបនេះណាវាងាយស្រួលក្នុងការកៀននិះអាំងទេអាំងក្រាលអញ្ចឹងខ្ញុំលុបឲ្យខ្នះចោលបាទជិកបានចេះអឺយើងដាក់อันនេះមកវិញសិនបាទរបស់យើងកន្លែងនេះមានលេខ1មានលេខ1លើ x - 1អញ្ចឹងដើម្បីកៀននិះអាំងក្រាលវាបានយើងត្រូវគិតដល់រូបមន្តបាទអាំងក្រាល u' លើ u នោះបាទអញ្ចឹង1នេះវាស្មើនឹង បាទមួយនេះអាមួយកន្លែងនេះវាស្មើនឹង x - 1' ទេអានេះដេរីវេទៅបាន1ដូចគ្នា- 1ដេរីវេមក0អញ្ចឹងវាធ្វើអញ្ចឹងដើម្បីបានចូលរូបមន្ត u' លើ u ណាអញ្ចឹងយើងអាំងតេក្រាលមកអានេះយើងគិតតាមរូបមន្តហ្មងលេខ2យើងដាក់មកវិញធម្មតា x នេះឡើងស្វ័យគុណមកលេខបាត់ x² ចែកជាមួយនឹង2លេខ1អាំងទៅយើងបាន-បាទបាត់ x - x នេះមកវិញមកអានេះសញ្ញាបូកដាក់មកវិញ បាទអុយព្រីមឬអុយអាំងតេក្រាលមកយើងបានលោ្កនិពាននៃអុយតម្លៃនៃខាត់នៃអុយនេះបាទហើយកំណត់ពី2ទៅ3ធម្មតាកំណត់ពីលេខ2ទៅលេខ3អញ្ចឹងជំនួសយើងសំរួលនេះសិនមកបាទយើងបាន x ដក x បូកឲ្យលោ្កនិពាន x ដក1ជំនួសលេខ3ចូលខាងនេះមកកន្លែងនេះជំនួសលេខ3ចូលកន្លែងណាមាន x ជំនួសលេខ3 ចឹងយើងបាន 3² ដកឲ្យ3បូកឲ្យបាទ3 - 1យើងបាន2យើងលូតទៅពីទី2ដាក់សញ្ញាដក1កន្លែងនេះចំនួនលេខ2ចូលបាទ 2² ណាដកឲ្យ2បូកឲ្យអានេះ2 - 1នៅសល់1លូតទៅពីទី1បាទតទៅទៀត 3² នេះ9 9 - 3នៅសល់6លូតទៅពីទី2ដាក់មកវិញ 2² 4 4 - 2 ស ਾਲ 2បាទ2នឹងគុណជាមួយសញ្ញាដកទៅបាន -2 លោតនិពានទី1ចាញ់0បាទតទៅទៀតបាទ6 - 2នៅសល់4អញ្ចឹងយើងបាន4បូកឲ្យលោតនិពានទី2នេះគឺជាចម្លើយរបស់ Z បាទអហើយអត់មានអីទៀតទេសម្រាប់លំហាត់អាំងទីក្រាលកំណត់របស់យើងបាទហើយអរគុណចំពោះការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់អ ក៏សុំតោះចំពោះកំហុសឆ្គងក្នុងការប៉យុលអឺដនសាយើងធ្វើវីដេអូលើកដំបូងដែរធ្វើវីដេអូលើកដំបូងចាំងចំពោះការប៉យុលវាតែងតែមានការខ្វះខាតចន្លោះចាប់បានឬមិនបានកឡៃណាក៏សូមខមមិនប្រាប់ពីក្រៅណាខមមិនប្រាប់ពីក្រៅចាំងសនុំពរឲ្យកែលម្អចំណិតណាខមមិនប្រាប់ពីក្រៅដូចគ្នាអរគុណជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតណាកុំភ្លេច Subscribe និងចុច Like ជាផង